បេឡាងាកមកសំដែងតួកាចវិញត្រូវគេលួចត្រូលទៀតព្រោះលេងទឹកមុខញាក់សាច់ឥឡូវបើចង់ដឹងរឿងយ៉ាងណាតាមតាមស្ដាប់ខ្ញុំទាំងអស់គ្នាបន្ទាប់ពីតារាសម្ដែងតួស្រីដ៏សែនស្លូតបូកសុភាពវិសាជាច្រើនរឿងតារាសម្ដែងថៃបេឡាក៏បានផ្លាស់មកសម្ដែងតួកាចយ៉ាងតួកាចវិញយ៉ាងពេញទំហឹងក្នុងភាពយន្តថ្មីរបស់ខ្លួនដែលមានចំណងជើងថា Buffet សន្តិវាសទើបតែចាប់ផ្ដើមបញ្ចាំងមិនទាន់បានប៉ុន្មានផងភាពយន្តថ្មីរបស់ប៉ុស្តិ៍លេខ3ដែលមានពុបតាណវ័តនិងបេឡារីនីជាតួអង្គប្រុសស្រីបានទទួលការចាប់អារម្មណ៍ជាច្រើនពីទស្សនិកជនជាពិសេសជាមួយការផ្លាស់ប្ដូរបុគ្គលិកលក្ខណៈរបស់តួអង្គថ្មីរបស់បេឡាបាត់តែតួអង្គបាត់តែទទួលបានតំណែងជាតួឯកប៉ុន្តែក្នុងរឿងនេះបេឡាត្រូវសម្ដែងជាតួម្ចាស់ស្រីក្នុងសម័យបុរាណដែលមានចរិតការចាហាវនៅប៉ុន្មានភាគដំបូងមុននឹងមានចរិតស្លូតបូតមកវិញក្រោយពីបានបដូរវិញ្ញាណជាមួយនារីថតម្នាក់ក្នុងសម័យបច្ចុប្បន្នដែលសម្ដែងដោយបេឡាដូចគ្នាក្រោយចាក់បញ្ចាំងបានមួយភាករូបភាពលេងទឹកមុខកាចនានារបស់តារាស្រីរូបនេះត្រូវបានគេយកមកបង្ហោះនិងត្រូលឡើងកក្រើកបណ្ដាញសង្គមលក្ខណៈទឹកមុខមួយមួយមួយសុទ្ធតែមានភាពកំ្លែងមិនធម្មតាទេបើចង់ដឹងថាយ៉ាងណានោះសូមទស្សនារូបភាព